ខ្ញុំអភិវនិជនរួមជាតិកម្ពុជាគាំទ្រគម្រោងព្រែកជីកហ្វូណតដែលជោគជម្រាបសួរលោកលោកស្រីប្រិមត្តទូរទស្សនិកជនជាទីគោរពនៅពេលនេះនាងខ្ញុំវឌ្ឍនាកំពុងតែមានវត្តមាននៅវិមានឈ្នះឈ្នះដល់វិមានឈ្នះឈ្នះនៅក្នុងថ្ងៃនេះគឺថ្ងៃទី5ខែសីហាឆ្នាំ2024ដល់វិមានឈ្នះឈ្នះនៅក្នុងថ្ងៃនេះគឺមានការរៀបចំប្រារព្ធនៅកម្មវិធីអបអរសាទរការប្រកាសបើកការដ្ឋានព្រះជីកហ្វូណតដេជោក្រោមអធិបតីភាពសម្ដេចពិជ័យសេនាធិបតីឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាប្រធានមូលនិធិសាងសង់វិមានឈ្នះឈ្នះព្រមទាំងមានថ្នាក់ដឹកនាំនីតិហានពលទាហានជាច្រើនរូបក៏ដូចជាប្រជាពលរដ្ឋដែលអញ្ជើញមកអបអរសាទរក្នុងថ្ងៃបើកការដ្ឋានសាងសង់ព្រះជីកហ្វូណតដេជោនេះផងដែរចាសសូមជម្រាបជូនផងដែរថាពិធីបើកការដ្ឋានសាងសង់គម្រោងព្រះជីកហ្វូណតដេជោនេះបានប្រារព្ធឡើងនៅថ្ងៃទី5ខែសីហានេះតែម្ដងដែលស្ថិតនៅភូមិព្រែកតាកៅឃុំសំរោងធំស្រុកគៀនស្វាយខេត្តកណ្ដាលក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាគម្រោងព្រះជីកហ្វូណតដេជោគឺជាគម្រោងប្រវត្តិសាស្ត្រមួយដ៏មានតម្លៃមហាសាលសម្រាប់ប្រជាជាតិកម្ពុជាទាំងក្នុងពេលបច្ចុប្បន្ននិងទៅអនាគតជាពិសេសក្នុងវិស័យដឹកជញ្ជូនអចលនទ្រព្យនិងការវិនិយោគផ្សេងៗហើយគម្រោងព្រះជីកហ្វូណតដេជោនេះគឺជាកំណត់ប្រដូចផ្ដើមប្រកបដោយចក្ខុវិស័យវែងឆ្ងាយរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនិងជាប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាដើម្បីបន្សល់ទុកជាកេរមរតកប្រវត្តិសាស្ត្រដ៏មហាសាលសម្រាប់ប្រជាពលរដ្ឋកម្ពុជានិងប្រទេសកម្ពុជារាប់ពាន់ឆ្នាំតទៅមុខទៀតហើយគម្រោងដ៏មានតម្លៃនេះក៏បានបន្តអនុវត្តដោយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាប្រកបដោយភាពគិតគូរឆ្លៀសវៃប៉ិនប្រសប់ក្នុងនាមជាថ្នាក់ដឹកនាំវ័យក្មេងប្រកបដោយសក្តានុពលផងដែរចាតុរទស្សនិកជនជាទីគោរពដើម្បីអបអរសាទរនៅគម្រោងដ៏ប្រវត្តិសាស្ត្រនេះនៅវិមានឈ្នះឈ្នះក៏មានការរៀបចំនៅពិធីវាយស្គរធំស្គរដៃអបអរសាទរការបើកការដ្ឋានគម្រោងព្រះជីកហ្វូណតដេជោនៅវេលាម៉ោង 9:09 នាទីព្រឹកគឺនៅព្រមព្រំគ្នាជាមួយនឹងបណ្ដាក្រសួងស្ថាប័នសាលារៀនវត្តអារាមទីផ្សារក៏ដូចជាទីសាធារណៈមួយចំនួនទៀតនៅទូទាំងព្រះរាជាណាចក្រកម្ពុជាផងដែរដូច្នេះដើម្បីកុំឲ្យខាតពេលវេលាយូរសូមគោរពអញ្ជើញតុរទស្សនិកជនតាមដានទស្សនានៅទិដ្ឋភាពកម្មវិធីអបអរសាទរការប្រកាសបើកការដ្ឋានសាងសង់គម្រោងព្រះជីកហ្វូណតដេជោនៅវិមានឈ្នះឈ្នះទាំងស្រុងដូចតទៅបាទនេះគឺជាមោទនភាពគូសបំផុតហើយចំពោះជាសាស្ត្រយើងនាថ្ងៃនេះព្រឹត្តិការណ៍ដ៏មហាអស្ចារ្យនេះបានប្រព្រឹត្តទៅដោយតាប់ពី9:09នាទីនេះគឺយើងទាំងអស់គ្នាបានបន្លឺនៅពាក្យអបអសាទរនៅគ្រប់អត្ថកាយវិការទាំងអស់ដើម្បីបញ្ជាក់ឲ្យឃើញអំពីភាពជោគជ័យនៃការបើកការដ្ឋានប្រែកជីកហ្វូណតដេជោនេះគឺវាជាភាពមួយដ៏អស្ចារ្យសម្ពោធជាតិសាសន៍យើងដែល
ពីបំរំបរានមកគឺបានត្រុសត្រាយរួចហើយមកក្នុងចំណន់យើងដែលទទួលបានសន្តិភាពនឹងការឯកភាពជាតិពេញលេញនេះបានដំណើរការដោយស្មោះត្រង់ជាទីបំផុតហើយគោពឹងប្រែងដោយការខិតខំប្រឹងប្រែងគ្រប់បែបយ៉ាងទាំងអស់មកដល់ថ្ងៃនេះភាពជាក់ស្ដែងបានលេចលើនៅទូទាំងប្រទេសក៏ដូចជាក្នុងពិភពលោកអាចឃើញច្បាស់អំពីការខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលអាណត្តិទី7នេះបន្តដំណើរការនៃកិច្ចការទាំងឡាយគឺបានយ៉ាងរលូននៅក្នុងមណ្ឌលមងនេះគឺយើងបានទទួលបានជោគជ័យដ៏ត្រចះត្រចង់ជាទីបំផុតហើយនេះគឺជាសំណងប្រវត្តិសាស្ត្រនិងបង្ហាញអំពីជាតិសាសន៍របស់យើងតទៅថ្ងៃមុខហើយឃើញច្បាស់ថាការខិតខំពីដូនតារបស់យើងមិនសាបសូន្យទេនេះយើងចំណន់នេះយើងបានខិតខំប្រឹងប្រែងពុះពៀគ្រប់ឧបសគ្គគ្រប់បែបយ៉ាងទាំងអស់ពេលដែលយើងបានសុខសន្តិភាពយើងមានលទ្ធភាពរបៀបនេះយើងបានបំពេញភារកិច្ចនេះហើយដូច្នេះគឺនៅក្នុងទីនេះផងដែរនៅទីនេះគឺជាកន្លែងដែលយើងហៅថាវិមានឈ្នះនេះវិមានឈ្នះនេះនេះគឺជាដើមដ៏សំខាន់បំផុតដែលយើងបានទទួលនូវសុខសន្តិភាពនិងការឯកភាពជាតិពេញលេញដូច្នេះយើងបានមករៀបចំដាក់តាំងនៅអ្វីអ្វីទាំងអស់ដែលបានឆ្លងកាត់ក្នុងរយៈពេលកន្លងមកជាពិសេសគឺក្នុងជាង25ឆ្នាំកន្លងមកនេះដែលសុខសន្តិភាពនិងការឯកភាពជាតិពេញលេញរបស់យើងទទួលបានទាំងបានគឺយើងមកតំកល់និងរៀបចំនៅក្នុងថ្ងៃនេះដូច្នេះខ្ញុំក៏មានមោទនភាពដែរថ្ងៃនេះទោះជានៅការដ្ឋាននៅអាគៀនស្វាយនោះគឺមិនបានទៅចូលរួមដោយសាររដ្ឋាភិបាលគេបំពេញនេះខ្ញុំក៏បានមកទីនេះដើម្បីអបអរសាទរយ៉ាងជ្រាលជ្រៅបំផុតដោយទឹកចិត្តស្មោះស្ម័គ្របំផុតហើយគឺមោទនភាពបំផុតជាតិសាសន៍របស់យើងធ្វើបានហើយថ្ងៃនេះបាទបានមកខាងនេះបាទបាទសម្ដេចក្រៅពីគម្រោងប្រវត្តិសាស្ត្រព្រះជិះគូណននៃជោបើសិនជាទៅពេលអនាគតមានគម្រោងធំសំខាន់ផ្សេងទៀតទីនេះគឺជាទីតាំងមួយដែលយើងមិនអាចរំលងនិងបំភ្លេចបានជាមួយយ៉ាងណាដែរត្រឹមត្រូវណាស់ព្រោះនេះគឺជាដើមតងមួយដ៏សំខាន់ណាស់ដែលយើងរកបាននូវសន្តិភាពនិងការឯកភាពជាតិពេញលេញអស់រយៈពេលរាប់រយឆ្នាំដែលមិនដឹងមានទេបានតែយើងមានពេលនេះគឺយើងត្រូវតែមកនៅធ្វើនៅទីនេះរៀបចំនៅទីនេះដើម្បីយើងតម្កល់និងហៅថាបង្ហាញភាពជាក់ស្ដែងនៅសច្ចភាពប្រវត្តិសាស្ត្ររបស់យើងនៅទីនេះដើម្បីឲ្យយើងសិក្សាមើលអំពីកិច្ចការទាំងឡាយនៅក្នុងឱកាសនេះដែរសូមអនុញ្ញាតជម្រាបជូនទៅដល់អ្នកមួយចំនួនដែលមានការកង្វល់រឿងនោះរឿងនេះគឺសូមសុខស្រួលខ្លួនចុះគឺការដែលយើងឆ្លងកាត់ឧបសគ្គរាប់ម៉ឺនរាប់ពាន់ចំពោះក្នុងរយៈពេលកន្លងមកភយុះសង្គ្រាមដែលវាបោកបោះមករើប្រជាជាតិអាណាចក្រកម្ពុជារបស់យើងគឺវីរៈជនក៏ដូចជាអ្នកសេហាជាតិរបស់យើងដ៏ច្រើនលើសលប់បានពុះពៀត្រុសត្រាយនិងបោកបោះហើយកិច្ចការលំបាកទាំងឡាយនោះគឺលស័តទៅជាបន្តបន្តហើយបានមិនឃើញធ្វើឲ្យមុខមាត់នៃជាតិមាតុភូមិរបស់យើងមកដល់ពេលនេះបានជាក់ឲ្យឃើញថាកិច្ចការធំទូចប្រមាណក៏ដោយគឺយើងមានការឯកភាពគ្នាមានការសាមគ្គីភាពឯកភាពគ្នាមានការចិត្តទុកដាក់ទាំងអស់គ្នាចិត្តមួយធ្លើមួយយើងធ្វើបានទាំងអស់
ធ្វើអ្វីៗក៏បានអស់ទោះជាការងារនោះលំបាកប្រមាណក៏ដោយយើងក៏ពុះពៀធ្វើតន្តបានដោយសារមូលដ្ឋានសំខាន់របស់យើងយើងមានសន្តិភាពយើងមានការឯកភាពជាតិយើងមានសាមគ្គីដ៏រឹងមាំរបៀបនេះគឺយើងបានដោយអ្នកខ្លះមានការកង្វល់រឿងនោះរឿងនេះគឺសុំឲ្យសុខស្រួលចុះគឺកូនខ្មែរខ្មែរធ្វើបានហើយកូនខ្មែរនៅតែបន្តរក្សាព្រះរាជាណាចក្រកម្ពុជារបស់ខ្លួនឲ្យបានថិតថេរគង់វង្សយូរវែងតទៅមុខទៀតបាទសម្ដេចប្រវត្តិសាស្ត្រព្រះជិគុណរតេជោក្នុងនាមសម្ដេចប្រធានមូលនិធិសាងសង់វិមានឆ្នះឆ្នះតើមានការគ្រងតម្កល់នៅរូបភាពនៅឯកសារឬសិលាចារឹកណាមួយបន្ថែមនៅក្នុងវិមាននេះដែរទេច្បាស់ណាស់រឿងនេះគឺជារឿងមួយដ៏មានសារៈសំខាន់ជាទីបំផុតអ្វីដែលលេចឡើងនៅក្នុងប្រវត្តិសាស្ត្រនៃជាតិរបស់យើងគឺច្បាស់ណាស់ខ្ញុំបានហើយនឹងក្រុមការងារគឺបំមែប្រមូលគឺយកសភាពដែលលិចធ្លោទាំងឡាយយកមកឆ្លាក់ទុកនៅទីនេះទាំងអស់ដើម្បីឲ្យកូនចៅរបស់យើងហើយអ្នកបន្តវេនរបស់យើងបានឃើញបានមើលអំពីការពុះពៀរការលំបាកទាំងឡាយរបស់យើងនេះយើងបានធ្វើម្ដងពេលនេះយើងត្រូវតែតម្កល់ទុកព្រោះច្បាស់ណាស់ការរៀបចំទុកដាក់ឲ្យបានមានស្ថិរភាពនេះគឺវាជាបច្ច័យដ៏សំខាន់បំផុតដើម្បីឲ្យយើងគឺរក្សានៅទឹកតាំងប្រវត្តិសាស្ត្រទាំងឡាយរបស់យើងតទៅមុខទៀតឲ្យឃើញថាយើងប្រហែលអត់បានទេបើមិនយកមកតម្កល់មករក្សាទុកឬយើងនិយាយឲ្យបែបទៀតថាប្រឹងប្រែងយកមកឆ្លាក់ទុកដើម្បីឲ្យយើងឃើញថាវាចប់ដែលតាមតតូនថ្ងៃមុខបើយើងមិនឆ្លាក់ទេគឺថ្ងៃណាមួយឬក៏ពេលណាមួយឬក៏វារយៈកាលណាមួយវាអាចនឹងសាបរលាបទៅជាបដាបដាគឺនេះដល់ពេលជាក់ស្ដែងដូចជាប្រែកជីហ្វូណនតេជោរបស់យើងនេះប្រសិនណាជាហើយតែបាច់បានដាក់ដំណើរការតតោ4ឆ្នាំ10ឆ្នាំ100ឆ្នាំតមុខទៀតគេឃើញគុណតម្លៃរបស់វាយ៉ាងម៉េចគឺគេបានមកឃើញថាអូតាំងពីដើមទីវាលំបាករបៀបណាមកយើងត្រូវតែរំកល់រក្សាទុកនៅក្នុងទីនេះណាព្រោះទីនេះយើងចាត់ទុកជាមិច្ឆមណ្ឌលមួយឬយើងហៅថាគ្រឹះប្រវត្តិសាស្ត្រគ្រឹះស្ថានប្រវត្តិសាស្ត្ររបស់ព្រះរាជាណាចក្រកម្ពុជារបស់យើងដែលយើងប្រមែប្រមូលមកទុកដាក់នៅទីនេះយើងឃើញទាំងអស់គ្នាហើយគឺយើងខិតខំធ្វើកិច្ចការងារនេះដើម្បីឲ្យយើងមានឱកាសសម្រាប់នៅដែងសិក្សារៀនសូត្រជាពិសេសគឺដំណាក់កាលចុងក្រោយនឹងគឺឃើញសិស្សសានុសិស្សគ្រូសាស្ត្រាចារ្យមួយចំនួនគឺមានការចាប់អារម្មណ៍ច្រើននេះគឺមានមោទនភាពណាស់ជាពិសេសខ្ញុំក៏មានមោទនភាពខ្លាំងដែរចំពោះគុំការងារដែលបានខិតខំប្រឹងប្រែងកន្លងមកនេះគឺបានទទួលបានការសាទររបៀបនេះគឺវាជាភាពប្រពៃមួយដូចនេះគឺយើងច្បាស់ជាប្រមែប្រមូលកិច្ចការប្រវត្តិសាស្ត្រពិតប្រកបសច្ចភាពប្រវត្តិសាស្ត្រពិតប្រាកដរបស់យើងនឹងមកឆ្លាក់មកតម្កល់ទុកនៅទីនេះឲ្យបានហៅថាសបូរបែបតែម្ដងបាទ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 ទរតស្នេកជនជាទីគោរពពិធីអបអរសាទរការប្រកាសបើកការដ្ឋានគម្រោងព្រះជីកហ្វូណនដេជោនៅវិមានឆ្នេះឆ្នេះដែលលោកអ្នកតាមដានទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកខណៈនេះនាងខ្ញុំវឌ្ឍនាព្រមទាំងក្រុមការងារនៃអគ្គនាយកដ្ឋានទូរទស្សន៍ជាតិកម្ពុជាសូមអរគុណនិងសូមគោរពលា